អូ អូយស្លាប់ហើយកូនម៉ាក់អូយអូយកូនវីតកូនវីតស្លាប់ហើយស្លាប់ នេះវាវាមាត់ទៀតផង អូយកូនវីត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 ស្លាប់ហើយស្លាប់ហើយកូនវីតកូនវីតកូនវីត អូអូ កូនវីតកូនវីតជាតិប៉ល នេះល្អហើយណាដែលបងមិនកើតអីខ្លាំង ធ្វើឲ្យម៉ាក់ចង់ខ្យល់ក ទេម៉ាក់ថ្ងៃនេះចូលក្នុងបន្ទប់របស់ខ្ញុំធ្វើអីទៅ លួចបើកកុំព្យូទ័ររបស់បងទៀតផង អូយអ្នកម៉ាក់អ្នកម៉ាក់អាកូនចង្រៃអាកូនចង្រៃចេញទៅចេញទៅចេញទៅ ខ្ញុំទៅហើយលីសិនហើយអ្នកម៉ាក់ ហេតុអីចាំបាច់លួចបើកខំខ្ញុំ ម៉ាក់ចង់លេងហ្គេមចង់លេងជាមួយមិត្តផង ពិតមែន ម៉ាក់ចង់មើលកុនលោតកុនជាច្រើនរឿងលោតអែបទៀត អ្នកម៉ាក់នឹងហើយកុំមកផប្រាប់ខ្ញុំតាមសម្រួលមកហេតុអីក៏លួចបើកខំខ្ញុំ អេអេអេប្រាប់ក៏បានគឺម៉ាក់គ្រាន់តែចង់ដឹងពេលនេះអញនិយាយជាមួយអ្នកណាចាំម៉េចឥឡូវនេះម៉ាក់ចង់ដឹងតាក់ទងនឹងឯងខ្លាំងមិនបានទេមែនហើយតាំងតែពីឯងមានប្រពន្ធឯងមិនដែលឃើញក្បាលម៉ាក់ទេមែនទេកូនវីន មិនមានន័យចឹងទេណាម៉ាក់អូណា អញ្ចឹងឯងមានន័យថាម៉េចឯងមិនបាច់ជុកលេសទេណាឥឡូវនេះឯងវាដោះស្លាប់អាចហើបានហើយសម្ដីម៉ាក់វាគ្មានន័យអ្វីទាំងអស់ហ្នឹង អ្នកម៉ាក់ខ្ញុំសូមឲ្យមានអារម្មណ៍ខ្លាំងជាងនេះល្អណាស់ធ្វើដូចជាមែនតែនជាទីបំផុតណាតទៅទៀត មែនហើយឯងវាដោះស្លាប់អាចហើបានហើយសម្ដីរបស់ម៉ាក់វាគ្មានន័យអ្វីទាំងអស់ អូយល្អហើយតទៀត ម៉ាក់គឺជាមនុស្សចាស់ម្នាក់បាត់ដូចគេនិយាយចិញ្ចឹមកូនចិញ្ចឹមបាត់តែខ្លួនពេលធំឡើងម៉ាក់លែងមានន័យហើយ កាហ្វេអូហូយល្អណាស់អ្នកម៉ាក់ល្អណាស់សម្ដែងមិញនឹងអស្ចារ្យមែនតែនសែនអស្ចារ្យ យកជាការបានទេ អស្ចារ្យណាស់មិញនឹងសម្ដែងបានល្អមែនតែនមានអារម្មណ៍ពេញ ណែ ណាណា អញគិតថាអញកំពុងថតកូនមែនទេ កូនម៉ាក់លេង acting បានល្អបែបនេះកូនស្មានថាអ្នកម៉ាក់កំពុងតែថតកូនយកទៅប្រឡងនឹងណារឿងលោកយាយនិងនាយធរភីនោះ ជ្រុលពេកហើយណាអ្នកណាជាយាយ អ្នកម៉ាក់សាក់ selfie មើលទៅបានឃើញយាយនៅក្នុងនោះសាក់មើលទៅ មិនឃើញជាយាយទេអើនាងរ៉ាត់ហ្វានេះនាងអញលួចជេរយើងទៀតហើយហ៎មិនកូនភាសាក្រៅក្រៅណែមិនតាន់ដឹងថាកូនវិញនិយាយជាមួយអ្នកណាទេ ហើយលើកទូរស័ព្ទខ្ញុំបន្តិចទៅលេខស៊ីអើខ្ញុំចង់និយាយជាមួយនាងពិតមែនមិនក៏មិនលើកទូរស័ព្ទខ្ញុំលេខស៊ីឆាប់លើកទូរស័ព្ទបន្តិចទៅហើយលេខស៊ីជួយលើកខ្ញុំបន្តិចទៅហេតុអីក៏មិនលើកទូរស័ព្ទទៅខ្ញុំចង់និយាយជាមួយនាងពិតមែនណា ខ្ញុំថាវារាងាយពេកហើយលោកសាកបដូរពីកន្ទុយមកក្បាលហើយផ្ដាំឡើងដល់អក្សរធំទៅ វាអាចនឹងពិបាកជាងណែណែនាងអ្នកណាឲ្យនាងមិនលួចមើល password របស់ខ្ញុំនឹង ណែលោកធ្វើដូចជាខ្ញុំនេះចង់បើកកុំព្យូទ័ររបស់លោកយ៉ាងអញ្ចឹង ថាមិនត្រូវដែរនឹងជួនកាលនាងលួចស៊ើបរឿងសម្ងាត់ខ្ញុំក៏ថាបានដែរតាមមែនទេ ណែលោកខ្ញុំមិនចង់មើលខំរបស់លោកទេខំរបស់លោកមានតែកុនត្រង់ស៊ី អូធូកុនត្រង់ស៊ីស្អីឥឡូវគេមើលក្នុង website គេលេងលោតមើលទៀតហើយ ខ្ញុំចង់និយាយថាមិត្តភក្តិរបស់ខ្ញុំនឹងបានប្រាប់មកការពិតនឹងគឺលែងលោតមកហើយក៏មិនគេប្រាប់គឺបទហើយអូយអើយអ្នកនាងមកតិចតិចបានទេនេះជាផ្ទះណាមិនមែនជាសៃវៀននោះទេអ្នកនាងនេះអ្នកនាងណានេះដូចជាមិនសមទេនេះនេះជារូបស្វាតាប្រើមុតរូបស្វាផងនេះមនុស្សបែបណាដូចគ្នាបែបបាត់ត្មងហើយមិនធំប្រហែលទេតែប៉ុណ្ណឹងអូយដូចវ៉ែនតាអើយអស្ចារ្យអស្ចារ្យមែនទែនជួបមុខមិនទៅយូរដែលអស់លើសឯងលើសគេអូហូនេះរូបស្វាផងអីអើយអូយមិនធំប្រហែលទេអឺប៉ុណ្ណឹងដូចជាវ៉ែនតាហ៎នេះជាអាវក្នុងខ្ញុំចាប់អាវមកខ្ញុំមែនទេខ្ញុំអត់បានធ្វើស្អីទេមិនបាច់មកដោះសារនោះទេមិនបានដោះសារទេខ្ញុំឃើញវាជ្រុះខ្ញុំក៏យកវាឡើងមកទៅយកវាឡើងមកហិតអញ្ចឹងហ៎អូយអារោគចិត្តអាមនុស្សអាក្រក់នេះនេះកុំនេះអូអូយអូយនេះតិចចិត្តតិចចិត្តសិនទៅអូយតែលោកមិនបាច់មកថាចិត្តតិចអីទេណាគ្រាន់តែអាវក្នុងនេះលោកយកមកថើបហើយចុះខាលីអូជ្រុះលោកមិនយកមកក្របលើក្បាលទៅហើយទេអូយនេះខ្ញុំមិនមែនឈិញចាំងទេលោកមិនមែនជាឈិញចាំងប៉ុន្តែលោកណាអានល្មមកម្មអូយនេះអូយអូយណែលោកបើលោកចង់បានវាណាមិនអីទេស្អែកនេះខ្ញុំទៅទិញយកមកឲ្យតែលោកណាក៏មកប៉ះពាល់របស់ខ្ញុំណាយល់ហើយណែអូហើយហើយនាងឈួតអើយទំហំប៉ុណ្ណឹងនរណាទៅចង់បានស្លាប់ហើយហ៎នេះមិននេះនិយាយហ៎និយាយថាម៉េចនិយាយថាចាំចេញទៅទិញម៉ូតនឹងទិញវ៉ែនតាឲ្យផងព្រោះអីមើលខំច្រើនវាស្វាងភ្នែកឈួតមែនអើយអូហូមានលឺសំឡេងទេលោករ៉ាវិតនិងអ្នកនាងរ៉ាត់នេះលេងខ្លាំងដល់ហើយក្រែងប្រាប់ថាប្រពន្ធខ្លាញ់ខ្លាយទេមិនក៏លេងមែនទេហ៎ថាម៉េចណាអមគ្មានអីទេគ្មានអីទេគ្មានអីទេបាននិយាយដល់ទៅណាបងមិនចង់ឲ្យចាញ់បងរ៉ាវិតនោះទេណាអូនសម្លាញ់តើចាញ់យ៉ាងម៉េចអូយប៉ុណ្ណឹងធ្វើជាមិនដឹងដែរបងថាយើងរកមិត្តឲ្យយន្តអាគរបស់យើងម្នាក់ទៀតទៅគឺចាត់នោះអីគេត្រូវរើគ្នាមិនមែនបាត់នឹងទេសុនមីសំដៅទៅលើមានប្អូនអូនតូចតូចគឺចាត់ជាបងយន្តអាជាប្អូនគឺត្រូវហើយអូយបងដឹងហើយអូលងើយដេកហើយដេកសិនអូនសុនមីចាអឺចាមែនហើយអូខេចាហើយ ដូចជាមានពីរននេះចាអេអេនេះចាបាទអរគុណច្រើនបាទអ្នកនាងជាមនុស្សប្រុសខាងនេះចាចាំមកផ្លែតណានេះនេះចាសុំផ្ញើផងណាបាទបានសុំផ្ញើផងបាយបាយអូយហូហេលោកស្រីមិននៅយកប្រុសចូលក្នុងផ្ទះផងអីនេះហើយអើយអូអូអហើយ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 អើយបងខ្ញុំមិនបើកបងនោះទេលោកបងចាហ៊ានធានាថាចាំទទួលរបស់តីរបស់ខ្ញុំគឺពិសេសមានទីនេះតែមួយទេលោកបងមិនជឿទេបាទលោកបងមិនជឿទេចាំខ្ញុំឡាយឲ្យមើលក៏បានដែរណាអើយសុំចាំមួយផ្លែតសិនមានឡាយផ្ទាល់បង្ហាញឲ្យឃើញរបស់នេះបានន័យថារបស់មិនល្អសុំទោសផងចាមិនបានភ្លេចទេចាំផ្ញើទៅឲ្យអើកិនចេះតែចាំខ្ញុំថែមចាំខ្ញុំថែមឲ្យមួយកែទៀតណាអូខេចាអរគុណច្រើនហើយបេះទៅហើយហើយអើលោកលន់ចឹងហើយណាឲ្យវាបាច់ញែកច្រើនទៅវាល្អឲ្យភាពល្មមនេះវាកាត់បន្ថយបានខ្លះណាលោកអឺនឹងហើយនឹងហើយលើតលើតអាហេតុអីក៏ឆាប់លើតលើតទៅទៀតទៅដើម្បីឲ្យកាត់បន្ថយនេះលោកលោកឆាប់ភ្លាមណាមិនបាច់មកចូលក្បាលខ្ញុំទេមិនទាន់ឈប់សម័យទេណាកន្លងផុតទៅច្រើនថ្ងៃមកហើយខ្ញុំប្រាប់ដល់នាងឲ្យថាខ្ញុំមិនបានតាំងចិត្តទេខ្ញុំមិនជឿរូបរាងខ្ញុំសិចស៊ីដល់ថ្នាក់នឹងលោកពិតជាអាចអត់ត្រាំមិនបានខ្ញុំដឹងស៊ីស៊ីឈួតអីមើលទៅប៉ុនក្មេងសាលាមិនទៅអញ្ចឹងបរិច្ចាគឲ្យក្មេងកំព្រាចាប់បាត់ទៅហើយនេះលោកលោកវីតលោកស្រីគាត់ហៅចានេះម៉ាក់មិនកាយទេអូយខ្ញុំក៏មិនដឹងដែរគ្រាន់តែដឹងថាថ្ងៃអាទិត្យនេះលោកស្រីត្រូវទៅពិធីជប់លៀងទៅចង់យកកូនប្រុសទៅមកពីបរទេសទៅបង្អួតគេខ្ញុំដឹងតែប៉ុណ្្នឹងទេចាក្រៅពីនេះមិនដឹងទេបាត់ដឹងច្រើនជាងនេះធ្វើជាអ្នកស្នងរូបម៉ាក់របស់ខ្ញុំហើយចាអូយសុំតផងចាំខ្ញុំយកទៅឲ្យនៅកន្លែងដើមធានាថារបស់ល្អពិតប្រាកដយកទៅការច្នៃបានច្រើនមុខណាអូអូខេបានចាំខ្ញុំរៀបចំជូនណាហ៊ានធានាថានឹងសង្កត់ឲ្យណែនឲ្យចាស់បានតម្លៃពិសេសកំព្រួយអីបានមិនខានទេចាអរគុណច្រើនចាបានចាហើយប្លែកទាំងផ្ទះតែម្ដងហើយប្លែកតាំងពីច្បាយដល់អ្នកបម្រើអី មើលត្រូវប្រកាសជាត្រូវរឿងពិធីជប់លៀងនេះម៉ាក់ខ្ញុំមិនទៅទេមិនបានទេណាកូនវីននេះម៉ាក់ចង់ខ្ញុំទៅធ្វើអីទៅពិធីជប់លៀងមានតែមនុស្សចាស់បាបោកបញ្ចូលគ្នាទៅរាប់ម៉ឺនឆ្នាំឯនោះកូនវីននេះម៉ាក់មានតែអ្នកម៉ាក់ទេនៅក្មេងជាងគេមុខនៅសខ្ចីជាងគេណាស់ម៉ាក់តែខ្ញុំមិនទៅទេកូនមកពីបរទេសម៉ាក់ចង់ណែនាំឲ្យឯងស្គាល់មិត្តភក្តិរបស់ម៉ាក់ខ្លះឯងដឹងទេម្នាក់ម្នាក់លំដាប់ណាក្រែងថ្ងៃក្រោយមាន collection ថ្មីឯងក៏ដឹងដែរថារឿងនេះសំខាន់គឺទៅជាមួយម៉ាក់ទេណាកូនវីនគឺណាកូនវីនអូខេក៏បានមិនបដាអូនភីមទៅទេមិនក៏កូនដឹងថាម៉ាក់ធ្វើដូច្នេះបើមិនដឹងមិនមែនកូនរបស់ម៉ាក់ទេភីមគេខូចខាតត្រង់ណាខូចខាតត្រង់អូនភីមនេះហើយមកគេដឹងថាខ្ញុំមានប្រពន្ធហើយនៅបដាអូនភីមទៅទៀតនោះគេមើលមកខ្ញុំយ៉ាងម៉េចលោកស្រីហូយហូយហូយកើតរឿងហើយចានេះអញមកនិយាយបញ្ចុះបញ្ចូលស្អីយើងទៀតខ្ញុំមិនបាននិយាយបញ្ចុះបញ្ចូលអីទេចាប៉ុន្តែរឿងប៉ាត់ហូយអញប្រកាសហើយហ៎ចាប្រកាសខ្លាំងណាស់ខ្ញុំតាមមើលមកច្រើនថ្ងៃហើយប្រកាសជាការពិតជួសិនម៉ាកូនវីតអីកូនវីតតែយកស្រីមកពីណាមិនព្រមមើលឲ្យច្បាស់នម៉ាយ៉ាងម៉េចទៀតហើយក្រែងថាជាអ្នកបដាលការបាច់ទទួលការងារក្រៅទៀតការងារក្រៅស្អីទៅឯងនេះល្ងងមែនតែនសំតែដោះស្នែងដូចកបាញ់អញ្ចឹងអើយម៉ាក់លោកទៅកើតអីខ្ញុំមិនដឹងទេចាធំពីរតូចមួយចាប់បានអូយហ៊ានធានាថារបស់សិតពិតប្រកបណាមិនខ្លាចខ្លាយទេសម្រាប់យកមកល្អល្អនេះចាចាគេកំពុងតែកត់អត់ដល់ចាឃើញហើយចាអរគុណច្រើននាងរ៉ាត់ហ្វាអើយចាយ៉ាងម៉េចណាម៉ាក់មិនបាច់មកហៅយើងថាម៉ាក់ទេណាយើងគ្មានកូនប្រសាលក់ថ្នាំដូចជានាងទេហ៎អើយនាងម៉ាលីហេអ្នកជួសិនណាម៉ាក់យល់ល្អណាម៉ាក់សុំទោសរ៉ាត់បន្តិចទៅហ៎នេះអញចង់ឲ្យម៉ាក់ទៅសុំទោសប្រពន្ធអញផងហ៎អ្នកម៉ាក់ចោទប្រកាន់ថាគេគឺជាអ្នកលួចថ្នាំហើយហៅប៉ូលីសឲ្យមកចាប់គេម៉ាក់ធ្វើបែបនេះគឺវាខ្លាំងពេកបែបនេះគឺមើលងាយគេឲ្យត្រូវតែប្តឹង